កូន បាទថ្ងៃនេះកូនកំមុំខ្ញុំគេបានទៅរៀនបងប្អូនអើយគេឃ្លានញ៉ាំយូរហើយបងប្អូន ថ្ងៃញ៉ា ហើយ អូន ថ្ងៃនេះក៏អោយម៉ាក់មីងគេទិញទៅអោយបងប្អូននិយាយពីថាសប្បាយ តែ ចិត្ត ញ៉ាំ នោះស ផង ប្បាយចិត្តហើយអោយតែពីចុចទូម្ដងម្ដងបងប្អូនអើយទិញតែសួ បង រថា ញ៉ាំសិន ប៉ា បង ម៉ាក់ដល់ណា ញ៉ាំ មកផ្ទះ យប់ទៀត អូនដោយសារតែខ្ញុំនៅធ្វើ ក្ ការ រប នៅស្រុក ក្នុង ថៃបង វា ប្អូន ទៅយប់តែក៏ ហើយ អូន ឥឡូវ ញ៉ាំទៅ ក៏ខាង អូនញ៉ាំអស់ យើងពិបាកចេះទៀតគេរឹ អា តទៅ នដល់ទូ ពិបាកទៀតហើយបងប្អូនអើយចេះតែបារម្ភពីកូន កុំបក ខ្លា វាទាំង ចកូនពិ អស់ បាកខ្លាច ណាយើង មានបញ្ហាឡើងមកអត់បានជួបកូនបានជួបអុយចឹងណាបងប្អូនបាទឥឡូវឃើញកូនបានហូបទុរេនបានហូបអុយ សាច់ ចឹង ល្អ ក៏សប្បាយ ដល់ ចិត្ត ត្រេន បងប្អូនហើយចិត្តជាឪពុកម្ដាយបងប្អូនអើយយើងរកបានមានយកទៅណាបងប្អូនមានតែទុកឲ្យកូនទុកឲ្យចៅនេះឯងបងប្អូនបាទ លោតដូច ញ៉ា ហ្នឹងណា ំ ឥឡូវឃើញគេហូប ចាប់បា បាន ញ៉ាំ នេះ ចុះ បាន បានមួយ ចឹងយើង មក ក៏ចេះតែត្រេកអរសប្បាយចិត្តទៅ ចាប់ នឹងបង បាញ៉ាំ ប្អូនបាទហើយនេះពីរនាក់ម៉ាក់មីងបីនាក់ម៉ាក់យាយគេបងប្អូនគួយហូបហើយសួររហូតបងប្អូនអើយសួរថាប៉ាម៉ាក់ដល់ណាមកផ្ទះអូនមិនក៏ទុកអូន ញ៉ាំ នៅ ច្រើនយ៉ាប់ ផ្ទះទៅអុ យ៉ាប់ យមិន គ្រុន យក អើ អូនមកផងហើយចិត្តជាពុកម្ដាយបងប្អូនអើយគ្រាន់តែ ណា លឺពា ំអើ ក្យនេះ យយាយញ៉ា សឹងតែស្រ ំយា ក់ទឹក យចេះ ភ្នែក ញ៉ាំទៅ បងប្អូនដោយសារអុយដោយសារតែជីវភាពយើងវាខ្វះខាតចឹងហើយយើងក៏កាត់ចិត្តមករលុយពីអ្នកប្តីប្រពន្ធ